បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទគណៈពេលនេះផងដែរខ្ញុំបាទសូមលើកយកនៅអត្ថបទព័ត៌មានខ្លីមួយទៀតបាទដើម្បីមកចែករំលែកទៅដល់ប្រិមិត្តពុកម៉ែបងប្អូនបានទស្សនានិងស្ដាប់ទាំងអស់គ្នាបាទដែលព័ត៌មាននេះដែរមានចំណងជើងថាជួយចែករំលែកបន្តផងលោកតាន់គឹមសួននិងចំណាយថាវិការយ៉ាងច្រើនសន្ធឹកសន្ធាប់បើសិនជាម៉ាស់របស់ខ្មែរយើងអាចជួយទប់ស្កាត់វីរុសកូវីដ-19បានពិតមែនបាទប្រិមត្តបានជ្រាបហើយថារហូតមកដល់ម៉ោង8យប់ថ្ងៃទី7ខែមីនាឆ្នាំ2020យើងបានរកឃើញករណីថ្មីមួយទៀតដែលគាត់ជាជនជាតិខ្មែរភេទប្រុសអាយុ38ឆ្នាំដែលគាត់បានប៉ះពាល់ផ្ទាល់ជាមួយអ្នកជំងឺជនជាតិជប៉ុនមានបាទវិជ្ជមាន COVID-19 ហើយ3អ្នកផ្សេងទៀតដែលប៉ះពាល់ផ្ទាល់ដែលមិនបានរកឃើញវិជ្ជមាន COVID-19 ទេបាទដូច្នេះយើងមាន2ករណីហើយក្នុងប្រទេសយើងដែលយើងរកឃើញករណីមុនដែលគាត់ជាជនជាតិចិនហើយគាត់បានព្យាបាលជាសះស្បើយដោយគ្រូពេទ្យនៅខេត្តបសែននោះនិងបានវិលត្រឡប់ទៅប្រទេសចិនវិញនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2020រហូតមកដល់ពេលនេះបុរសអាយុ38ឆ្នាំមានសុខភាពល្អមិនមានរោគសញ្ញានោះទេបាទយ៉ាងណាមិញយោងតាមគណនី Facebook លោកតាន់គឹមសួរខ្ញុំស្គាល់គាត់ច្បាស់គាត់គឺជាជាងកាត់ដេរដល់ចំណានម្នាក់នៅខេត្តសៀមរាបជួយប្រាប់ផងបើសិនជាម៉ាស់បាទដែលគាត់ផលិតនេះអាចជួយទប់ស្កាត់ការឆ្លងវីរុស COVID-19 បានមែនខ្ញុំសូមប្រាលុយដែលខ្ញុំមានដែលនៅសេសសល់ទាំងអស់ចូលរួមជាមួយគាត់បាទក្នុងការផលិតនិងចែកម៉ាស់ជូនបងប្អូននៅខេត្តសៀមរាបដោយមិនបាក់កិត្តវិការអ្វីទាំងអស់បាទអញ្ចឹងសម្រាប់អត្ថបទព័ត៌មានខ្លីមួយនេះដែរបាទខ្ញុំបាទក៏សូមជម្រាបជូនប្រិមិត្តពួកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណផងដែរសម្រាប់ការចំណាយពេលតាមដានទស្សនាព័ត៌មានមួយនេះបាទតាំងពីដើមរហូតដល់ចប់អរគុណសូមគោរពលា